ងភីដែលកើតជាកូនខ្មែរគោរពពុកម៉ែជំនឿជាតិខ្មែរទាំងអស់គ្នាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាស៊ីហ្គេមប្រកួតគ្នាលើទឹកដីសុវណ្ណភូមិយុទ្ធខំពុកកណ្ដោគុណខ្មែរពីបុរាណដូនតាយើងបានសល់ទុកឲ្យយើងគ្រប់គ្នាវប្បធម៌អភិរក្សនាំគ្នាការពារមិនត្រូវរញរាស្រឡាញ់អ្វីដែលខ្មែរមានចង់ទៅទស្សនាប្រាសាទបុរាណស្រាយមួយទាំងប៉ុន្មានឲ្យបានយល់ពីអត្ថន័យចម្លាក់នៅលើប្រាសាទគេដូនតាអស់ចាក្រៃនាមកូនខ្មែរប្រុសស្រីសូមសន្យាខិតខំថែយើងមកគ្នាទៅនឹងប្រាសាទខ្មែរប្រវត្តិសាស្ត្រសម្រាប់កម្ពុជាស៊ីហ្គេមប្រកួតគ្នាលើទឹកដីសុវណ្ណភូមិយុទ្ធខំពុកកណ្ដោគុណក្បាច់ពីបុរាណដូនតាយើងបានសល់ទុកឲ្យយើងគ្រប់គ្នាមកបន្តអភិរក្សនាំគ្នាការពារមិនត្រូវរញរាស្រឡាញ់អ្វីដែលខ្មែរមានចង់ទៅទស្សនាប្រាសាទបុរាណស្រាយជាឈ្មោះទាំងប៉ុន្មានឲ្យបានយល់ពីអត្ថន័យចម្លាក់នៅលើប្រាសាទគេដូនតាអស់ចាក្រៃនាមកូនខ្មែរប្រុសស្រីសូមសន្យាខិតខំថែយើងមកគ្នាទៅនឹងប្រាសាទខ្មែរជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានខ្ញុំកាត់ជាជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមាន